ជំរាបសួរបងប្អូនទាំងអស់គ្នាក្នុងមេរៀននេះខ្ញុំចង់បង្រៀនអំពីអ្វីដែលយើងអាចនិយាយពេលយើងជួបអ្នកផ្សេងពេលយើងជួបអ្នកដែលយើងស្គាល់ហើយពេលយើងជួបអ្នកដែលយើងអត់ទាន់ស្គាល់ហើយខ្ញុំចង់បង្រៀនអំពីអ្វីដែលយើងអាចនិយាយហ្នឹងហើយហើយខ្ញុំដឹងថាបងប្អូនពាក្យច្រើនធ្លាប់រៀន How are you? How are you? បាទហើយបរិទេសចុចចែកប្រាសំណួរនឹងប៉ុន្តែមានសំណួរច្រើនទៀតដែលយើងចុចចែកប្រាដែរបាទអញ្ចឹងក្នុងវេទនេះខ្ញុំចង់បង្រៀនសំណួរផ្សេងពេលសំណួរផ្សេងដែលយើងប្រាពេលយើងជួបអ្នកផ្សេងហ្នឹងហើយអញ្ចឹងបាទខ្ញុំចង់បង្រៀនអំពី How are you son? How are you? មានន័យថាតាអ្នកសុខសប្បាយទេ? And we can respond យើងអាចឆ្លើយថា I'm fine, thank you, and you? ហើយខ្ញុំដឹងថាបងប្អូនភាគច្រើនធ្លាប់រៀននេះ I'm fine, thank you, and you? ប៉ុន្តែយើងមិនប្រតែឆ្លើយបែបនេះយើងអាចឆ្លើយថា I'm good. I'm good. How are you? I'm good. And you? How are you? Not bad. Not bad. And you? បាទអញ្ចឹងយើងមិនត្រូវតែឆ្លើយថា I'm fine. Thank you. And you? យើងអាចឆ្លើយ I'm good. Not bad. បាទហើយនឹងហ្នឹងអញ្ចឹងយើងអត់ក្រនថាសួរសំណួរ How are you?ប៉ុន្តែយើងចុចចាក់សួរថា How are you doing? How are you doing? How are you doing? មានន័យដូច How are you? ប៉ុន្តែយើងចុចចាក់ប្រើនេះដែរ How are you doing? How are you doing? មិនមែនមានន័យថាតើអ្នកកំពុងធ្វើអីអត់មានន័យថានេះប៉ុន្តែមានន័យថា How are you? តែយើងចុចចាក់សួរសំណួរថា How are you doing? Or How are you doing?How are you doing? បាទមានមួយទៀត How's it going? How's it going? ឬក៏ How's it going? នេះមានន័យថាដូចស្រដៀង How are you doing? យើងអាចឆ្លើយថា It's going well. It's going fine. It's going well. បាទតែយើងចុចចាក់ប្រើនេះ How's it going? How's it going? បាទយើងចុចចាក់សួរសំណួរនឹងមានមួយទៀតបាទយើងចុចចាក់ប្រើនេះ What's up? What's up? បាទនេះពាក្យដែលយើងចុចចាក់ប្រើពេលយើងជួបអ្នកដែលយើងស្គាល់ហើយ What's up? ពាក្យច្រើនយើងឆ្លើយថា Not much. What's up? Oh, not much. How about you? What's up? Not much. How about you? បាទហើយខ្ញុំចង់ឲ្យបងប្អូនសាកប្រើពាក្យនឹងពេលយើងជួបមភៈរបស់យើងពេលយើងជួបបរទេសយើងអាចសាកប្រើនេះបាទហើយបើសិនយើងអត់ទាន់ស្គាល់នៅណាម្នាក់យើងអាចសួរគាត់ What's your name? What's your name? តើអ្នកឈ្មោះអី? What's your name? បាទឬក៏ខ្ញុំអាចធ្វើអញ្ចឹង Hi, I'm David. What's your name? Hi, I'm David. What's your name?បាទហើយបន្តមកខ្ញុំមកសួរគាត់ What do you do? What do you do? What do you do? សំណួរនឹងមានន័យថាយើងអាចសួរអំពីការងាររបស់គាត់ឬក៏បើសិនគាត់ជាសិស្សម្នាក់គាត់អាចឆ្លើយថា I'm a student or I work at Smart.I work at a big company. Or I'm a teacher. I'm a student. I'm a businessman. Ba. Hai yung ngat suo sno mai tiet. Where are you from? Where are you from? Ta ne mau pi na. Ba.ហើយមួយទៀតបើសិនយើងចង់សួរគាត់អំពីអ្វីដែលគាត់ចូលចិត្តធ្វើ we can ask what do you like to do in your free time? What do you like to do in your free time?
You can answer, I like to play soccer. I like to watch movies. I like to go on Facebook. Phnom Penh sang lay yung man men para. I like to play Facebook. Are yung at ni yung chang e. Yung ni tha I go on Facebook. I like Facebook. But we don't say, I play Facebook. Ba. Nang ai. Ba nyom sim kham tha video nang chui bong on teng ak khnia. Ba hai ba sun bong on at ton subscribe. Bong on at chot link subscribe. Ba. Nyom min video chran samrap bong on teng ak khnia. បាទអរគុណច្រើនជម្រាបលាជួបគ្នាពេលក្រោយ